ចំនួនតាក់ទងនឹងប្រាសាទព្រះវិហារបានចាប់ផ្ទុះឡើងខ្លាំងនៅឆ្នាំ1954បន្ទាប់ពីកម្ពុជាបានទទួលឯករាជ្យពីបារាំងហើយថៃបានបញ្ជូនកងកម្លាំងប្រដាប់អាវុធចូលមកកាន់កាប់ប្រាសាទក្រោយពីដំណើរការតាមផ្លូវទូតត្រូវទទួលបរាជ័យកម្ពុជាក៏បានងាកទៅរកយន្តការតុលាការវិញម្ដងកម្ពុជាបានដាក់ពាក្យបណ្ដឹងទៅតុលាការយុត្តិធម៌អន្តរជាតិក្រុងឡាអេនៅថ្ងៃទី6ខែតុលាឆ្នាំ1959ដើម្បីស្នើសុំឲ្យតុលាការប្រគល់អធិបតេយ្យដែនដីលើប្រាសាទព្រះវិហារមកឲ្យកម្ពុជានិងទាមទារឲ្យថៃដកកងកម្លាំងប្រដាប់អាវុធទាំងអស់ចេញពីប្រាសាទនៅថ្ងៃទី8ខែធ្នូឆ្នាំ1959តុលាការបានចេញដីកាបង្គាប់កំណត់កាលបរិច្ឆេទដែលកម្ពុជានិងថៃត្រូវបញ្ជូនសារណានិងសារណាតបទៅតុលាការសារណារបស់កម្ពុជាត្រូវបានបញ្ជូនទៅដល់ដៃតុលាការតាមពេលកំណត់ចំណែកថៃវិញដល់ពេលកំណត់ដែលត្រូវបញ្ជូនសារណាតបថៃបែរជាបានបញ្ជូនពាក្យបណ្ដឹងមួយបដិសេធមុនទទួលស្គាល់សមត្ថកិច្ចរបស់តុលាការអន្តរជាតិក្នុងការជំនុំជម្រះបណ្ដឹងរបស់កម្ពុជាសវនាការជាសាធារណៈដើម្បីជំនុំជម្រះលើបណ្ដឹងទាស់របស់ថៃត្រូវបានចាប់ផ្ដើមបើកធ្វើពីថ្ងៃទី10រហូតដល់ថ្ងៃទី15ខែមេសាឆ្នាំ1960គណៈប្រតិភូដំណើរភាគីកម្ពុជានៅពេលនោះដឹកនាំដោយលោកទ្រឿងកាងសមាជិកឧត្តមក្រុមប្រឹក្សារាជបល្ល័ង្កអមដោយអ្នកច្បាប់ល្បីឈ្មោះ2នាក់ម្នាក់ជាមេធាវីប្រចាំតុលាការកំពូលអាមេរិកនិងម្នាក់ទៀតគឺជាសាស្ត្រាចារ្យច្បាប់បារាំងចំណែកខាងភាគីថៃត្រូវបានដឹកនាំដោយឯកអគ្គរដ្ឋទូតថៃប្រចាំប្រទេសហូឡង់គឺព្រះអម្ចាស់វង្សសមាហិបចយ៉ាន់គូរ៉ានៅថ្ងៃទី26ខែឧសភាឆ្នាំ1961តុលាការក្រុងឡាអេបានចេញសេចក្តីសម្រេចច្រានចោលបណ្ដឹងជំទាស់របស់ថៃហើយប្រកាសថាតុលាការមានសមត្ថកិច្ចពេញលេញក្នុងការជំនុំជម្រះលើបណ្ដឹងរបស់កម្ពុជាតុលាការក៏បានបន្តនីតិវិធីជំនុំជម្រះលើអង្គសេចក្តីនៃបណ្ដឹងរបស់កម្ពុជារហូតបានចេញជាសេចក្តីសម្រេចចុងក្រោយនៅថ្ងៃទី15ខែមិថុនាឆ្នាំ1962មុននឹងឈានទៅចេញសេចក្តីសម្រេចនេះចៅក្រមតុលាការក្រុងឡាអេបានអាននិងស្ដាប់នៅទឡហីកដែលកម្ពុជានិងថៃបានលើកយកមកធ្វើជាមូលដ្ឋាននៃការទាមទាររបស់ខ្លួននៅក្នុងសារណាជាលាយលក្ខណ៍អក្សរព្រមទាំងនៅក្នុងអំឡុងសវនាការជាបន្តបន្ទាប់កម្ពុជាបានលើកយកផែនទីដងរែកដែលជាផែនទីភ្ជាប់ជាមួយនឹងសន្ធិសញ្ញាបារាំងសៀមឆ្នាំ1904មកធ្វើជាមូលដ្ឋានតាមរយៈខ្សែបន្ទាត់នៅលើផែនទីនេះបង្ហាញថាប្រាសាទព្រះវិហារស្ថិតនៅក្នុងទឹកដីរបស់កម្ពុជាក៏ប៉ុន្តែភាគីថៃវិញបានលើកឡើងថានៅក្នុងពាក្យបណ្ដឹងដំបូងកម្ពុជានិយាយតែពីរឿងប្រាសាទព្រះវិហារប៉ុណ្ណោះមិនបាននិយាយអំពីបញ្ហាព្រំដែននោះទេដូច្នេះតុលាការមិនអាចសម្រេចសេចក្តីទាក់ទងទៅនឹងបញ្ហាព្រំដែនកម្ពុជាថៃបាននោះទេនៅក្នុងសារក្រមឆ្នាំ1962ចៅក្រមតុលាការក្រុងឡាអេបានលើកឡើងថាដើម្បីទាមទារអធិបតេយ្យភាពលើប្រាសាទព្រះវិហារភាគីកម្ពុជានិងភាគីថៃសុទ្ធតែបានអះអាងរៀងៗខ្លួនថាប្រាសាទព្រះវិហារស្ថិតនៅក្នុងទឹកដីរបស់ខ្លួនដូច្នេះធាតុពិតនៃចំនួនរវាងកម្ពុជានិងថៃគឺជាចំនួនស្ដីពីអធិបតេយ្យភាពដែនដីដូច្នេះដើម្បីកាត់សេចក្តីទៅលើអធិបតេយ្យភាពដែនដីនៅក្នុងតំបន់ប្រាសាទព្រះវិហារតុលាការចាំបាច់ត្រូវតែកំណត់អំពីព្រំដែនរវាងកម្ពុជានិងថៃនៅក្នុងតំបន់នោះដោយមិនអាចរារាំងតុលាការមិនឲ្យសម្រេចសេចក្តីលើខ្សែបន្ទាត់ព្រំដែនបានភាគីថៃក៏បានលើកឡើងនៅទឡហីកមួយចំនួនដើម្បីច្រានចោលខ្សែបន្ទាត់ព្រំដែននៅក្នុងផែនទីដងរែកឬផែនទីឧបសម្ព័ន្ធទី1ដែលលើកឡើងដោយកម្ពុជាថៃបានលើកឡើងហេតុផលថាខ្សែបន្ទាត់ព្រំដែននៅក្នុងផែនទីនេះខុសពីអ្វីដែលបានចែងនៅក្នុងសន្ធិសញ្ញាបារាំងសៀមឆ្នាំ1904យោងតាមមាត្រា1នៃសន្ធិសញ្ញានេះសៀមនិងបារាំងបានព្រមព្រៀងគ្នាថាខ្សែបន្ទាត់ព្រំដែននៅតំបន់ដងរែកគឺត្រូវយកតាមខ្សែបែងចែកផ្លូវទឹកហើយបើមើលទៅលើដីជាក់ស្ដែងខ្សែបែងចែកផ្លូវទឹកគឺស្ថិតនៅខាងត្បូងប្រាសាទព្រះវិហារដូច្នេះប្រាសាទព្រះវិហារត្រូវស្ថិតនៅក្នុងទឹកដីថៃនៅក្នុងសារក្រមឆ្នាំ1962តុលាការក្រុងឡាអេបានលើកឡើងថាអ្វីត្បិតតែមាត្រា1នៃសន្ធិសញ្ញាឆ្នាំ1904កំណត់យកខ្សែបែងចែកផ្លូវទឹកធ្វើជាខ្សែព្រំដែនមែនក៏ប៉ុន្តែនៅក្នុងមាត្រា3នៃសន្ធិសញ្ញាដដែលនេះចែងថាការកំណត់ខ្សែបន្ទាត់ព្រំដែនពិតប្រាកដនឹងត្រូវធ្វើឡើងដោយគណៈកម្មការចម្រុះបារាំងសៀមដូច្នេះគេអាចសន្និដ្ឋានបានថាមាត្រា1នៃសន្ធិសញ្ញាឆ្នាំ1904កំណត់ត្រឹមតែលក្ខណៈវិនិច្ឆ័យជាគោលការណ៍ប៉ុណ្ណោះចំណែកឯខ្សែបន្ទាត់ព្រំដែនពិតប្រាកដគឺគណៈកម្មការចម្រុះដែលជាអ្នកកំណត់ដូច្នេះខ្សែបន្ទាត់ព្រំដែនដែលគេអាចយកជាផ្លូវការបានគឺព្រំដែនដែលកើតចេញពីការងាររបស់គណៈកម្មការចម្រុះខ្សែបន្ទាត់ព្រំដែននៅតំបន់ដងរែកដែលកើតចេញពីការងាររបស់គណៈកម្មការចម្រុះបារាំងសៀមគឺមានតែមួយគត់
គឺខ្សែបន្ទាត់ព្រំដែននៅក្នុងផែនទីឧបសម្ព័ន្ធទី1ដែលកម្ពុជាបានលើកយកមកធ្វើជាសំអាងភាគីថៃបានបដិសេធទៀតថាផែនទីនេះមិនមែនកើតចេញពីគណៈកម្មការចម្រុះបារាំងសៀមទេហើយថៃក៏មិនដែលទទួលស្គាល់ផែនទីនេះដែរចៅក្រមបានសម្រេចថាផែនទីឧបសម្ព័ន្ធទី1គឺស្ថិតនៅក្នុងចំណោមផែនទីទាំង11ផ្ទាំងដែលត្រូវបានបោះពុម្ពនិងផ្សព្វផ្សាយជាសាធារណៈយ៉ាងទូលំទូលាយផែនទីនេះត្រូវបានចែកចាយទៅឲ្យរដ្ឋាភិបាលបារាំងផងទៅឲ្យរដ្ឋាភិបាលសៀមផងនិងទៅឲ្យក្រុមជំនាញខាងភូមិសាស្ត្រផងទាំងអ្នកភូមិសាស្ត្របារាំងអ្នកភូមិសាស្ត្រសៀមនិងអ្នកភូមិសាស្ត្រធំៗនៅក្នុងតំបន់លើពីនេះទៅទៀតផែនទីឧបសម្ព័ន្ធទី1ត្រូវបានរដ្ឋាភិបាលថៃចែកចាយទៅឲ្យតម្កល់ទុកនៅក្នុងស្ថានតំណាងថៃប្រចាំប្រទេសធំៗមួយចំនួនរួមមានអង់គ្លេសអាល្លឺម៉ង់រុស្ស៊ីនិងសហរដ្ឋអាមេរិកដូច្នេះឆ្លងកាត់ការផ្សព្វផ្សាយយ៉ាងទូលំទូលាយបែបនេះថៃមិនអាចអះអាងថាខ្លួនមិនបានដឹងមិនបានទទួលស្គាល់ផែនទីឧបសម្ព័ន្ធទី1នេះបានទេផុសតាំងដោយជាច្បាស់មួយទៀតគឺចាប់ពីខែមីនាឆ្នាំ1909គណៈកម្មការចម្រុះបារាំងសៀមបានជួបប្រជុំគ្នាជាច្រើនខែនៅទីក្រុងបាងកកប្រទេសថៃកិច្ចប្រជុំនេះមានគោលដៅរៀបចំចងក្រងផែនទីទាំងអស់ធ្វើជាឯកសារតែមួយផងនិងដើម្បីកំណត់អំពីពាក្យទាំងអស់ដែលត្រូវប្រើនៅក្នុងផែនទីទាំងនេះផងដើម្បីឲ្យស៊ីសង្វាក់គ្នារវាងភាសាបារាំងនិងភាសាថៃហើយនៅក្នុងកិច្ចប្រជុំទាំងនេះថៃមិនដែលបានតវ៉ាជំទាស់នឹងខ្សែបន្ទាត់ព្រំដែននៅក្នុងផែនទីឧបសម្ព័ន្ធទី1នេះទេម្យ៉ាងវិញទៀតការដែលថៃលើកឡើងថាខ្លួនមានការផន់ច្រឡំហើយមើលមិនឃើញពីភាពមិនប្រក្រតីនៅលើផែនទីដងរែកក៏ជារឿងដែលមិនសមហេតុផលដែរពីព្រោះថាគ្រាន់តែគេមើលផែនទីឧបសម្ព័ន្ធទី1គេអាចមើលឃើញយ៉ាងច្បាស់អំពីតំបន់ប្រាសាទព្រះវិហារមិនអាចចន្លោះបាននោះទេហើយនៅលើផែនទីនេះទីតាំងប្រាសាទព្រះវិហារត្រូវបានកំណត់ដោយសញ្ញាសម្គាល់យ៉ាងច្បាស់ដែលមានរាងជាប្លង់តួប្រាសាទនិងជណ្ដើរប្រាសាទចំណែកឯខ្សែបន្ទាត់ព្រំដែនត្រូវបានគេគូសបង្ហាញយ៉ាងច្បាស់នៅខាងជើងប្រាសាទព្រះវិហារហើយមិនត្រូវនឹងខ្សែបែងចែកភ្លើងទឹកនោះទេដូច្នេះវាជារឿងដែលមិនអាចទៅរួចទេដែលថាអ្នកដែលបានមើលឃើញផែនទីនេះហើយតែមិនបានមើលឃើញអំពីចំណុចមួយនេះលើពីនេះទៅទៀតខាងពីគីថៃអ្នកដែលបានឃើញផែនទីឧបសម្ព័ន្ធទី1នេះសុទ្ធសឹងតែជាអ្នកដែលជំនាញខាងភូមិសាស្ត្រនិងអ្នកដែលស្គាល់ភូមិសាស្ត្រនៅតំបន់ព្រះវិហារយ៉ាងច្បាស់លាស់ដូច្នេះវាកាន់តែមិនអាចទៅរួចទៅទៀតដែលថាអ្នកទាំងនោះមិនអាចមើលឃើញដឹងថានៅក្នុងផែនទីឧបសម្ព័ន្ធទី1ប្រាសាទព្រះវិហារស្ថិតនៅក្នុងទឹកដីរបស់កម្ពុជាតាមរយៈហេតុផលទាំងនេះតុលាការបានកំណត់ថានៅតំបន់ប្រាសាទព្រះវិហារព្រំដែនស្របច្បាប់រវាងកម្ពុជានិងថៃគឺខ្សែបន្ទាត់ព្រំដែនដែលមានគូសនៅលើផែនទីឧបសម្ព័ន្ធទី1មិនមែនខ្សែបែងចែកផ្លូវទឹកដូចជាការទាមទាររបស់ថៃនោះទេដោយយោងទៅលើខ្សែបន្ទាត់ព្រំដែននេះតុលាការយុត្តិធម៌អន្តរជាតិក្រុងឡាអេបានសម្រេចសេចក្តីថាទី1ប្រាសាទព្រះវិហារស្ថិតនៅក្នុងទឹកដីដែលស្ថិតក្រោមអធិបតេយ្យភាពរបស់កម្ពុជាទី2ថៃត្រូវតែដកកងទ័ពប៉ូលីសឬឆ្មាំផ្សេងៗទៀតដែលចូលជើងនៅក្នុងប្រាសាទនិងនៅជុំវិញប្រាសាទដែលស្ថិតនៅក្នុងដែនដីរបស់កម្ពុជាទី3ថៃត្រូវប្រគល់ត្រឡប់មកឲ្យកម្ពុជាវិញនៅរាល់វត្ថុបុរាណដូចជារូបចម្លាក់សិលាចារឹកគ្រឿងចានឆ្នាំងធ្វើពីដីឡាក់ដែលថៃបានយកចេញពីប្រាសាទព្រះវិហារឬចេញពីតំបន់ប្រាសាទក្នុងអំឡុងពេលដែលថៃកាន់កាប់ប្រាសាទចាប់តាំងពីឆ្នាំ1954មក